ជួបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាស្ងាត់ស្ងាត់អ្នកនាងសុតបញ្ញាការត្រូវលោកគ្រូពេទ្យចូលឈ្នះបៃដងនាងបានហើយដើម្បីឲ្យដឹងការទៅច្បាស់អំពីរឿងរ៉ាវរបស់អ្នកនាងបញ្ញាការជូនក្រោយពេលបែកបាក់ស្នេហាជាមួយនឹងលោកអេតវិនដែលជាតារាសម្ដែងថែមទាំងមានរឿងរ៉ាវប្រើអំពើហឹង្សាធ្វើឲ្យខូចសាច់ខូចឈាមអ្នកនាងបញ្ញាការជូនតែពេលនេះ អ្នកនាងបញ្ញាការត្រូវបានលោកគ្រូពេទ្យយកឈ្នះបៃដងនាងបានហើយសូមប្រជំរតាមតាមដល់អ្នកគ្នាជាមួយនឹងអត្តបទព័រមីននេះខ្ញុំដើម្បីទទួលបានព័រមីនមួយនេះគ្នាតតែលំអានសូមប្រជំរចុច Subscribe និង Like ឲ្យ Channel នេះខ្ញុំម្នាក់មួយផងមានការភ្ញាក់ផ្អើលឡើងចាប់អារម្មណ៍ជាខ្លាំងដោយមុននាងបន្តេកអតីតគូស្នេហ៍លោកអឺវីនអ្នកនាងសុទ្ធបញ្ញាការបានបង្ហាញរូបភាពគៀកកាយជាមួយនឹងលោកគ្រូពេទ្យម្នាក់ ដែលត្រូវបានគេស្គាល់ថាជាលោកគ្រូពេជ្រមួយរូបដែលកំណងមកអេដវីនថាមានទំនេញតំណងជាមួយនឹងអ្នកនាងសុតបញ្ញាការនឹងឈានដល់មានការប្រៅអំពើហឹងផ្សាតដាក់អ្នកនាងសុតបញ្ញាការនោះជាមួយនឹងរូបភាពអង្គុយលើផ្លូវលោកគ្រូពេទអ្នកនាងសុតបញ្ញាការបានបង្ហោះមុននេះបន្តិចនាថ្ងៃទី10ខែសីហាឆ្នាំ2021នេះដែលសារនេះជាភាសាអង់គ្លេសដែលមានអត្ថន័យថា ខ្ចីយ៉ាងណាអ្នកយកឈ្នះបេះដូងខ្ញុំបានអរគុណដែលបានព្យាយាមការពារនឹងស្រឡាញ់ខ្ញុំឈប់ពិបាកចិត្តខ្ញុំប្រកាសជាជ្រើសរើសជ ۆ អ្នកជាមួយនឹងសារមួយនេះអ្នកនាងសុតបញ្ញាការបានធ្វើឲ្យមហាជននៅក្នុងបណ្ដាញសង្គម Facebook មានការភ្ញាក់ផ្អើលជាខ្លាំងប្រុសស្ទើតែមិនគឺឲ្យជឿថារឿងនេះអាចនឹងកើតឡើងបែបនេះសោះជំពិនអ្នកនាងបញ្ញាការជូនក្នុងនោះក៏មានការចូលរួមអបអសាទរ ចំពោះអ្នកមីម៉ាយកូនពីរមុខនេះដែរដែលរោគបានអ្នកស្អំបេះដងនិងផ្គាប់ចិត្តបានបែបនេះអ្វីដែលកត់សម្គាល់នោះបងហោះរូបភាពផ្អែមល្ហែមប្រហែលជាមួយម៉ោងក្រោយមកអ្នកនាងបញ្ញាការបានបងហោះសាររៀបរាប់យ៉ាងໄວអនឡាញថាអ្នកឆ្ងល់ច្រើនណាស់ឲ្យបើចង់ដឹងណាស់ចាំរង់ចាំទស្សនានាមម៉ោង7យប់នេះ Live យប់ពេកខ្លាចហួសមកគោចជួបគុកលៅហើយ ហើយពេលខ្ញុំនិយាយអស់ហើយឈប់ឆ្ងល់ហើយចេញពីការចេះចា៎ហើយចេះពីការចេះដឹងរឿងជីវិតរបស់ខ្ញុំទៀតណាព្រោះខ្ញុំមិនមែនជាតារាមិនមែនមនុស្សសាធរណាខ្ញុំមានសិទ្ធិក្នុងការរស់នៅនិងសិទ្ធិជ្រើសរើសរបស់ខ្ញុំឈប់យកជីវិតឯកជនរបស់ខ្ញុំទៅធ្វើជាប្រធានបតខ្ញុំក៏ទ្រាំនឹងមនុស្សមួយចំនួនដែរនិយាយមិនចេះស្ដាប់គ្នាគិតតែមួយជ្រុង ក្បត់អ្នកមិនដែលមិនចាមិនដែលមានមនុស្សដែលនៅចិត្តខ្ញុំមិនមែនអ្នកធ្លាប់ស្គាល់ខ្ញុំអ្នកប្រហែលមិនដឹងទេថាខ្ញុំស្រឡាញ់នឹងលះបងដើម្បីគាត់ប៉ុណាតែលទ្ធផលខ្ញុំទទួលបានគឺការមិនទុកចិត្តឲ្យខ្ញុំចាស់ឆ្លោះគឺនៅទៅរកស្រីនិងផឹកមិនគិតខ្ញុំដេកចាំនៅផ្ទះរាល់យប់ខ្ញុំនឹងព្យាយាមនិយាយឲ្យ យល់សោកខ្មៅនៅយប់នេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងដោះលែងជីវិតឯកជនរបស់ខ្ញុំបើគិតមកដល់ពេលនេះតារាសម្ដែងអេតមីនបានជាប់ក្នុងមុនទីឃុំខាំងប្រមាណជាង1ខែហើយក្រោយពីបានប្រើអង្គើហឹងផ្សាមកលឿននៅនាងបញ្ញាការដែលជាគូស្នេហ៍របស់ខ្លួននោះចាដូច្នេះតបព័ត៌មានតេតឹងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹង Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា